ូនដេវីតកំពុងតែរងចាំសប្បាយជាមួយគ្នាអាយ៉ាវ៉ាវបាទនេះកែងជើងពួកយើងខ្ញុំនេះកែងជើងហឺហឺនេះកែងជើងពួកយើងខ្ញុំនេះកែងជើងហឺហឺហឺអីហេបាទហ្វាតជីដេវីតត្រៀមខ្លួនហើយឬនៅវ៉ាវមុនសូមជួបជាមួយនឹងវត្តមានលោកជីដេវីតSome yori ukai yo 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 bade preachi machang ơi a rong kon mong wi pro da rieng kai nieng krob la mak bade Oh yori yo sa do chia ke thoi Oh yori yo sa lo sai lo ជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទជីដេវីតស្វាគមន៍មកកាន់ថ្ងៃទី2នៃវឌ្ឍនៈ All In Festival ហើយថ្ងៃនេះខ្ញុំច្រៀងឡើង7បទបន្តដៃឥឡូវរីករាយមកខ្ញុំបាទមួយបទទៀតសិនចាំយើងសំណេះសំណាលគ្នាបន្តទៀតអូខេបើចេះជាយើងជឿទាំងអស់គ្នាណាទៅដល់វេនខ្ញុំចង់តែភ្លៀងឆ្ងល់ហើយផងម៉ានដងទៀតមិនសមអីអស់មីក្រូមួយហើយតោះ Let's get it ផ្លាប់ផ្លាញ់វាវាទៀតស៊ីហ្វេមអូខេអានវាក៏បោះក្រោមទេចូលមកជម្រាបបោះចំទីវេអូខេឆាចង់បោះទេលេបន្ទប់នេះនេះកុំតន់អាចាក់ទៀតសុំដកដង្ហើមសិនចង់ដាច់ខ្យល់ហើយហើយបងប្អូនទាំងអស់នេះចាំចាំខ្ញុំយូរហើយអូខេកាប់ខ្ញុំត្រូវជ្រៀងហើយជ្រៀងទៀតជ្រៀងហើយជ្រៀងទៀតប៉ុន្តែខ្ញុំសុំឈប់បន្តិចបន្តិចដើម្បីឲ្យមានជីវិតរស់នៅក្នុងការជ្រៀងណាអញ្ចឹងចង់បើតាមស្ដាប់លឺសម្លេងហូបចង់ឈប់ឲ្យចង់ទៅច្រៀងរហូតណាអរគុណហើយបងប្អូនទាំងអស់នេះនៅក្រោយមើលឃើញភាពសង្ហារបស់ខ្ញុំច្បាស់ហើយតាម screen ហ្នឹងឃើញហ៎ Hello បងប្អូននៅលើនៅទាំងអស់គ្នាបាទខាងនោះផង Hello Let's get it Let's get it Let's go Let's go Let's gochoke ta ang to cham chen ang nia
អុយឡយហ្វែខ្ញុំឡយឥឡូវនេះកើតចិត្តមួយចង់សួរថាអញ្ចេះហើយមានអត់ហើយទៅទីយកមកសួរអញតិចមើលអាយធើមើលyou can throw la but I don't really care cuz I never so for so money roll is time fine cake for the check it but I love and think more clutch but not score ka lim okay mu you ai thoi ya boy Chidewin no small let's go Taro chop chom chu pen ni khom ba hai kam nai kan tai san sai tha sai tham khom tha sa bai na ទៅទេហើយណានៅសមបត្តិទៀតកុមារសិនសុំសម្រាប់ផ្លែសិនចុះទៅក្រុមហ្នឹងគេទាញចង់ងាប់ទៀតបងបងឃើញមុខខ្ញុំច្បាស់អត់នៅមុខចិត្តមិនដែរអកនបងប្អូនទាំងអស់គ្នាណាខ្ញុំលាហើយពេលខ្ញុំជ្រៀងចប់ខ្ញុំទៅទេហើយកុំអាសិនខ្ញុំនិយាយមួយម៉ាត់សិនចាំទៅកុំតណាកុំតណាបាត់ឡាយចាំផ្លែអកនដល់បងប្អូនទាំងអស់គ្នាដែលគ្រប់ត្រដល់វឌ្ឍនៈត្រាកនហើយនឹងក្រុតបៀហើយផ្ទះដៃមើលចុះនឹងធំជើងមើលចុះនឹងធំជើងមើលធំក៏ខ្ញុំអត់ឮដែរមកវាដាក់ក្នុងនេះអត់មានឮអីទាំងអស់ឮតែ no smoke no smoke អេចែអរគុណដែលមករងចាំខ្ញុំតាំងពីយូរមកក៏មិនមែនរងចាំតែខ្ញុំឲ្យមានបងប្អូនតារាជំនាញច្រើនទេតែគ្រាន់តែហាខ្ញុំសុំនិយាយមួយម៉ាត់ទេ1នាទីទេខ្ញុំសុំសម្រាប់តែ1នាទីជិះរបស់ទៀតឈប់ហើយស្មៀសូបងតែមញោបហើយអត់មើលអត់ឃើញដល់បងណាខ្លះហើយនៅលើនោះអកាប់ទៅពេលល្អល្អចឹងអត់សូវមានច្រើនទេមែនអត់ជាពិសេសកម្មវិធីធំធំចឹងតែបើសិនជាវឌ្ឍនៈគាត់ព្រីងកម្មវិធីធំធំចឹងកាន់តែច្រើនយើងកាន់តែល្អដែរមិនចឹងហីមែនទេមែនអត់ណូឲ្យចឹងឡើងឲ្យចឹងឡើងមកគេហៅថាអីគេហ្វេនផ្ការីកគ្រប់រដូវអើខ្ញុំទៅសើខ្លួនឯងមួយត្រង់ខ្ញុំញីកែងជើងដល់ចាស់ឡយឡយអត់អំពូមីងបងប្អូនទាំងនេះលើកមេដៃមួយមើលឲ្យណានអីមើលអូខេឥឡូវញីកែងជើងឬមួយក៏រំពាក់មកខ្ញុំឲ្យបងប្អូនអ្នកសម្រេចញីកែងជើងហ៎Okay. Cool. Let's go, Nhi Cai Trương. Let's go. Take this. Nhi Cai Trương, rồi dân luôn Nhi Cai Trương. Wow. Hoi Chi David Mui Mau. Mau bon, Nhi Cai Trương ở chất nơ. Chọc Nhi và to tiết ớt.តោះឥឡូវសំឡេងឲ្យជីដេវីតម្ដងទៀតបងប្អូនអំបញ្ញមិញไอดอลរបស់យើងជីដេវីតច្រៀងឲ្យយើងស្ដាប់ឥឡូវបងប្អូនច្រៀងឲ្យไอดอลយើងមកស្ដាប់បានអត់តោះ
ញីកែងជើងពួកយើងនាំញីកែងជើងញីកែងជើងអូយខ្ញុំនឹងខ្ញុំនឹងកត់ច្រៀងបាត់ហើយអូច្រៀងបាត់ហើយខ្ញុំឲ្យកត់ច្រៀងអូខេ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 បើដៃវាហើយចយណាមកវ៉ាវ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 ពេលគេដឹងចិត្តไอดอลគេចាំបាយតាទេហើយតាទេអូហឹមមកចង់តាទេណានោះនោះចាំបាយអើយដេវីតហ្វេនអត់ទាន់ចង់តាទៅផ្ទះនេះធ្វើមិនទៅចាប់ហើយខ្ញុំសុំបងទៅផ្ទះទៅអឺបាទអត់ចង់អត់ចង់ទៅហើយ fan ជី David ដូចអញ្ចឹងហ្មងចេញមកអើអូខេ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 អាយ៉ាអាយ៉ាបាទមែនអីច្បាស់អត់តោះរំបែមកថែមខ្លួនឯងមកមិននិយាយច្រើនទេ Let's go តាว้าวพระเจ้าสําหรับฮอยจีเดวิดมวยเตียนมาปังจัดนะบ้องๆออจัดนะบ่าสู้ออจัดนะมายกตลพลืออดออเด้บ่าออเด้ดอพลือก็ออดออจัดได้บ่าสกจัดออบักเชียงออเชียงบักตะไดบ่าពិសេសមែនទែនបងប្អូននេះគឺជាមហាព្រឹត្តិការណ៍មួយហើយដែលយើងទាំងអស់គ្នាអាចស្រែកហ៊ោកញ្ជ្រៀវជាមួយនឹងវឌ្ឍនាវ៉ាវរាត្រីទី2នេះគឺពិតជាអស្ចារ្យមែនទែននៅក្នុងមហាព្រឹត្តិការណ៍នៃការប្រគំតន្ត្រីដ៏ធំនិងអស្ចារ្យប្រចាំឆ្នាំ2022វឌ្ឍនា All In Festival បាទចាអរគុណអរគុណបាទចុងក្រោយសម្រាប់ដេវីតមានអីជូនពរទៅកាន់បងប្អូនរបស់យើងតោះជូនពរទៅកាន់បងប្អូនរបស់យើងបាទចាអរគុណដល់បងប្អូនទាំងអស់គ្នាសម្រាប់ការឆ្លាញ់និងគ្រប់ត្រដល់ខ្ញុំបាទហើយអរគុណដល់វឌ្ឍនា B អរគុណដល់ Dragon B អរគុណដល់ Crude B ដែលផ្ដល់ជាកិត្តិយសឲ្យខ្ញុំបាទនៅក្នុងថ្ងៃនេះដែលជាថ្ងៃទី2ថ្ងៃទី1សុវ័យមិនអស់ចិត្តថែមថ្ងៃទី2មកថ្ងៃទៀតក៏អត់បញ្ហាឃើញថាថ្ងៃនេះខ្ញុំបានប្រឹងប្រែងអស់ពីលទ្ធភាពដើម្បីបងប្អូនអ្នកគ្រប់ត្រួតជាទីស្រឡាញ់ទាំងអស់គ្នាសង្ឃឹមថានេះគឺជាអនុស្សាវរីយ៍ក៏ដូចជាការចងចាំដ៏ល្អល្អដែលយើងគួរតែចងចាំទាំងអស់គ្នាហើយជាពិសេសកុំភ្លេចអ្នកទាំងអស់គ្នាគិតរឿងដែលវិជ្ជមាននៅក្នុងខ្លួនឲ្យបានច្រើនត្រូវជឿជាក់លើខ្លួនឯងឲ្យបានច្រើនព្រោះថាកុំទន់ទោទៅនឹងអ្វីដែលជាឧបសគ្គយើងត្រូវចាំថាមិនមានអ្នកណាដែលអាចជំនះឧបសគ្គក្រៅពីយើងខ្លួនឯងដរាបណាយើងស្គាល់ខ្លួនឯងយើងឈ្នះខ្លួនឯងយើងឈរនៅទីនេះជាមួយនឹងជោគជ័យអូហូយប៉ុនជីមានអត្តន័យមែនតើអរគុណដេវីតចាសសូមផ្ដល់ជាស្មីដល់ដេវីតទី